ម្ពុជា 105.5 FM វិញមកជួបវត្តមានរបស់កណិការនារីអង្គជាមួយនឹងដៃ David ហើយនឹងកញ្ញាគេគេលូក៏ដូចជាខាង K2 ហើយខាងបច្ចេកទេសក៏មាន Heng ផងដែរព្រមទាំងស្ដាប់នៅក្នុងម៉ោងនេះគឺយើងធ្វើវេទិកា comment ដែលកណិការនឹងលើកឡើងនៅក្នុងការចូលរួមរបស់ព្រមទាំងស្ដាប់ទាំងអស់នៅគ្រប់ម៉ោងចាបើថាលោកគ្រូអាចារ្យអីក៏អញ្ជើញមកធ្វើកម្មវិធីយកក្នុងម៉ោងលោកគ្រូអាចារ្យអេហើយនឹងម៉ោងរបស់ team កាងារយើងផ្សេងផ្សេងទៀតហើយយើង live នៅក្នុង page អាចារ្យអេថ្មីណាព្រមទាំងស្ដាប់គ្រាន់តែចូលទៅកាន់ប្រអប់ search សរសេរអក្សរ A ធំដកឃ្លាជេតូចអេតូចដកឃ្លាអក្សរ A ធំហើយនឹងមានអក្សរខ្មែរអាចារ្យអេគឺលោកអ្នក follow see first time អញ្ចឹងរាល់ការ live គឺ load notification ឲ្យហ្មងណាព្រមអាចារ្យអរគុណឥឡូវនេះដើម្បីបើកទំព័រនៃកម្មវិធីវេទិកា comment របស់យើងសូមទៅស្ដាប់ព័ត៌មានដើមវគ្គពីខាងក្រុមកាងារដែលបានទទួលនៃការឧបត្ថម្ភពីរមណីយដ្ឋានរាជធានីលង្វែកឆ្នាំដុសថ្មិញមកជូឡាគ្រឿងសម្អាងមក NNT ហាងពេជ្រត្រីដាណាបរិខាទរស័ព្ទដៃម៉ាក់កុងហ្វឡុងនិងស៊ុនតាក់ស៊ីនីនៅក្នុងសាធារណរដ្ឋឆែកគឺបានធ្វើការបើកគេហៅថាទីលានកន្លែងទីលានកេសរមួយដែលមានឈ្មោះថា Old Town ឬក៏ជាទីក្រុងចាស់គឺបើកនឹង13រៀបចំនៅកម្មវិធីមេរីកេសម៉ាតឬក៏បុណ្យនៅអៃឡែនអញ្ចឹងពីព្រោះបុណ្យនឹងបុណ្យនៅខាងបៃការ៉ុតឥឡូវនេះគឺគេបានបើកបន្ទាប់ពីមានការបិទអស់រយៈពេលជាង2ឆ្នាំដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ហើយបច្ចុប្បន្នតិចបងប្អូនគឺនៅក្នុងគេថា Old Town នៅក្នុងសាធារណរដ្ឋឆែកហ្នឹងកន្លែងហ្នឹងវាចុះហាក់ពេលដែលគ្រីស្មាស់គឺសប្បាយខ្លាំងអញ្ចឹងទៅទទួលបានទាំងភ្ញៀវជាតិនិងអន្តរជាតិដែលទៅលេងនៅកន្លែងនឹងច្រើនណាស់តែបន្ទាប់ពីមានការខកខានរយៈពេលជាង2ឆ្នាំឥឡូវនេះគេបានបើកដំណើរការវិញជាមួយនឹងការរៀបចំដ៏មហាអស្ចារ្យតែម្ដងនៅក្នុងទីតាំងនោះដើម្បីទាក់ទាញទាំងភ្ញៀវជាតិនិងអន្តរជាតិហើយបើនិយាយពីការរៀបចំរបស់គេវិញគ្រាន់តែហៅថាដើមឈើនៅឯនឹងដើមឈើនៅឯនឹងគឺកម្ពស់រហូតដល់25ម៉ែត្រចាក់អមជាមួយនឹងការបំពាក់ភ្លើងយ៉ាងអស្ចារ្យតែម្ដងឯកន្លែងចង់ឲ្យហាអូថោនោះវាប្រៀបបានដូចយើងប្រៀបងាយទៅដូចយើងនៅស៊ីមរៀបយើងទៅអញ្ចឹងទៅពេលដែលយើងទៅស៊ីមរៀបភាគច្រើនយប់ឡើងគេចូលចិត្តទៅលេងនៅតំបន់ Pub Street អញ្ចឹងនៅអូថោនោះដូចគ្នាគឺវាសម្បូរទៅដល់ម្ហូបអាហារកន្លែងកំសាន្តហើយគឺដល់នៅ Pub Street អញ្ចឹងនិយាយទៅឲ្យតែពេលប៉ុនណូអែលគឺដល់តែជនជាតិអឺរ៉ុបគេទៅលេងនៅកន្លែងនឹងច្រើនហើយគេក៏បានបញ្ជាក់ទៀតថាគណៈពេលនេះនៅសហភាពអឺរ៉ុបគឺកំពុងតែមានបញ្ហារឿងកង្វះខាងបុគ្គលអញ្ចឹងការរៀបចំទុកបីដាក់ភ្លើងស្អាតប៉ុន្មានក៏ប៉ុន្តែត្រូវតែប្រើឲ្យតិចជាងធម្មតានឹងព្យាយាមកាត់បន្ថយបំផុតតាមដែលអាចធ្វើទៅបានសូម្បីតែភ្លើងតាមបំភ្លឺតាមផ្លូវហ្នឹងក៏មានការកាត់បន្ថយម៉ោងនៅក្នុងការបើកដែររាល់ដងពេលបុណ្យអញ្ចឹងគឺថាគេបើកមួយថ្ងៃពេញទៅមួយថ្ងៃហ្មងណាតែឥឡូវនេះសម្រាប់ភ្លើងដែលនៅទីតាំងនេះនៅតាមដងផ្លូវហ្នឹងគឺបើកចាប់ពីម៉ោង2រសៀលតើដល់ត្រឹមម៉ោង12ឬក៏ម៉ោង2យប់រំលងអាធ្រាត្រីទេអត់បើកចង់ឲ្យហាអត់បើកមកយប់ទៅភ្លឺដោយកម្មុនទេដោយសារនៅសហភាពអឺរ៉ុបហ្នឹងកំពុងតែមានវិបត្តិនឹងខ្វះខាតមពលអញ្ចឹងគេព្យាយាមជួយសន្សំសន្តិគ្នាអីអញ្ចឹងណាចាប់ប្រភពពីធានានវើលរីកាដោយបណ្ឌិត ABC អរគុណព្រះមនេស្ដាប់ចាយើងចូលមកក្នុងកម្មវិធីវិញណា Wish you Merry Christmas next month អរគុណចិត្តដល់ហើយចា Christmas is the kind that អស់លុយច្រើនជាងគេ because we giving some gifts to anybody who we love អូហើយតែមួយក៏ខែ Christmas នេះក៏មិនដឹងថាធ្វើឲ្យអ្នកចាំទិញ iPhone ណាបាទខកចិត្តប៉ុណ្ណាទេព្រោះចឹងហើយអត់តាន់ទេបាទប៉ុន្តែគឺ iPhone គេក្រុងនឹងដើមឆ្នាំ2023គេមកធ្វើនៅវៀតណាមលុយវៀតណាមចាក់ធំនៅវៀតណាមបរិមិត្តញាក់សាច់ព្រោះវៀតណាមឥឡូវដូចតែឆក់តាក់ទាញក្រុមហ៊ុនធំធំជាច្រើនមកពីបរទេសអញ្ចឹងចាអញ្ចឹងពេលដែលខ្ញុំទិញខ្ញុំមើលដែរថា iPhone ហ្នឹង made នៅណា made នៅ USA បាទខ្ញុំទិញ made នៅ India ក៏ខ្ញុំអត់ choose made នៅវៀតណាមក៏ខ្ញុំអត់ choose made នៅ China ក៏ខ្ញុំអត់ choose finally អត់ទិញបណ្ដោយហើយបើសម្រាប់ខ្ញុំខ្ញុំចាំទិញទូរស័ព្ទ Elon Musk
ាស់វិញចាពួកគាត់ឡៃហ្នឹងកំពុងតែក្តៅមួយ Apple ឯងចូលបកកាទូរស័ព្ទខ្លួនឯងពួកសំខាន់វាឲ្យ update software ដល់ខ្ញុំអត់ update ខ្ញុំអត់ធ្វើឲ្យខ្ញុំវិញយឺតណាចាវាលោតឲ្យតែបាយទូរស័ព្ទមកលោតឲ្យ update លោតឲ្យ update ខ្ញុំមិនឆេងអាប់ធ្វើឲ្យខ្ញុំទៅទូរស័ព្ទថ្មីមកបាទចានិយាយលេងអរគុណអរគុណខ្ញុំចូលមកកាន់កម្មវិធីសូមអរគុណទៅដល់ម្ចាស់សកលឧបត្ថម្ភពីខ្ញីតាខ្មុំឌូឌូវីចាប្រហែលនៅស្តាប់ខ្ញីតាខ្មុំឌូឌូវីគឺមានខ្ញីបុកតាខ្មុំហើយនឹងជីងកាមដែលជួយបំបត្តិនៅបញ្ហាក្អកប្រសាយរលាកបំពង់កជាពិសេសប្រមត្តាបើសិនជាលោកអ្នកកំពុងតែស្អាកស្អកករលាកបំពង់ករមាស់បំពង់កអីហ្នឹងគឺញ៉ាំខ្ញីតាខ្មុំឌូឌូវីបានទាំងក្លិនមាត់ល្អហើយបានទាំងសុខភាពបំពង់កល្អអត់ប្របាក់រ៉ាទិញតែគ្រប់បញ្ចោគ្រប់ទីផ្សារគឺមានលក់ទាំងអស់ស្បៃតាម៉ាតរបស់ ABC និងលេខទូរស័ព្ទ060 220 226បាទមួយទៀតកាន់ spray ABC បាទជួយការពារមេរោគចូលផ្លូវដង្ហើមលោកអ្នកបាន6ម៉ោងក្រៅពីប្រាយើងអាចប្រើចូលទៅបាញ់ចំក្នុងបំពង់កចំោះទៅជាកបាំងហ្នឹងបន្ថែមការការពារហើយបងប្អូនយើងប្រើប្រាស់រួចហើយចេញទៅខាងក្រៅជួបមនុស្សច្រើនទៅប្រជុំទៅសាលារៀនអីហ្នឹងគឺបន្ថែមទំនុកចិត្តឲ្យបានមកកម្រិតទៀតហ្នឹងបាទអញ្ចឹងតើតោះមកលេខទូរស័ព្ទ010 250 350ពួកយើងក៏មានលក់ដូចគ្នាដែរបាទចា៎នៅបន្តទៅកាន់ផ្សារទំនើប Eon មានជ័យសូមសាគមមកការបើកទំព័រថ្មីជាផ្លូវការរបស់ផ្សារទំនើប Eon មានជ័យដែលបើកនៅថ្ងៃទី15ខែធ្នូឆ្នាំ2022ទទួលយកនៅប័ណ្ណពិសោធន៍នៅក្នុងការទិញទំនិញដ៏ច្រើនសម្បូរបែបស៊ីវិល័យនិងរីករាយជាមួយនឹងការផ្តល់ជូនពិសេសពិសេសជាច្រើនទៀតបើករៀងរាល់ម៉ោងចាប់ពីម៉ោង9ព្រឹករហូតដល់ម៉ោង10យប់កុំភ្លេចណាប្រិយមិត្តស្ដាប់ចូលទៅកម្មវិធីបានតាមពី Facebook Page ឬក៏ Telegram Eon Retail Cambodia ដល់លើកម្មវិធីទូរស័ព្ទដៃ Eon Line ឥឡូវនេះដោយចូលទៅកាន់ Play Store និង App Store ដើម្បីទិញទំនិញគ្រប់ប្រភេទចង់មើលកុនក៏បានចង់ទិញទំនិញក៏បានចង់ញ៉ាំអីក៏បានគឺតាមមកស្លាញ់ជាមួយ Eon Mall សមានជ័យបាទមួយទៀតទៅកាន់ទឹកញោសុបវិញម្ដងបងប្អូនយើងអាទឹកញោលីខ្ជាយហ៎បាទហ្នឹងហើយទឹកញោលីខ្ជាមានអត្ថប្រយោជន៍បីហ្នឹងបាទអរគុណហ្នឹងហើយទឹកញោលីខ្ជាជួយឲ្យលោកអ្នកហ្នឹងគឺបានន័យថាជាសះស្បើយពីបញ្ហាកាពះពោះវៀនបានយ៉ាងល្អហើយបងប្អូនយើងដែលមានបញ្ហាតម្រងនោមហ្នឹងក៏ញ៉ាំបានដែរហើយបងប្អូនយើងអត់ឈឺញ៉ាំជាប្រចាំទេជួយឲ្យប្រព័ន្ធភាពស៊ាំយើងរឹងមាំប្រឆាំងជាមួយនឹងជំងឺទាំងឡាយតាក់ទងមកលេខទូរស័ព្ទក្រុមហ៊ុន098 324 220 Facebook ABC Care បាទចា៎នៅបន្តទៅកាន់ប្រេងកូឡាស្លឹកពោមីចា៎បបិនបាត់ដៃអាឡៃគ្រប់គ្នាអូបិនបាត់ដៃអាឡៃគ្រប់គ្នាបាទតែពេលបងគេលើកថាបបិនក៏ដៃអាឡៃគ្រប់គ្នាអរគុណបងដោះ slogan ហ្នឹងមកដាក់ថាមកបាត់បាត់ដៃឡៃគ្រប់គ្នាអូតែក៏បាត់បាត់ពីរធ្នាប់ដៃឡៃគ្រប់គ្នាហ្នឹងហើយចាប្រេងកាឡាស្រុកប៉ោមៀគឺបំបត្តិនៅបញ្ហាក្រេកថ្លោះវល់មុខសិនអតិឬក៏ខំអត្ថប្រយោជន៍គឺមានច្រើនទៀតណាបងប្អូនស្រុកប៉ោមៀក៏មានប្រេងខ្យល់ប្រេងរត់ពោះកូនប្រេងរត់ពោះកូនក្មេងប្រេងម៉ាសាកោចុំនិងប្រភេទប្រេងជាច្រើនទៀតផលិតផលរបស់ប្រេងខ្យល់ប្រេងកាឡាស្លឹកពោមីអត់មានជីគីមីទេផ្សំចេញពីរូបមន្តមានប្រទាលរំដេងសក្តិបន្លៃសក្តិជាដើមហើយអាចរត់ទិញនៅក្របណាទីផ្សារនៅទូទាំងប្រទេសកម្ពុជានៅមីនីម៉ាតនៅម៉ាត ABC ក៏មានដែរលេខទូរស័ព្ទ012 383 288បាទនឹងបន្តទៅកាន់បរិយាមហាបឹងត្រីបាទបរិយាមហាបឹងត្រីគឺជាលំនៅឋានរបស់ក្រុមហ៊ុនប្រទេសជប៉ុនហើយតម្លៃវិញគឺចាប់ពី20,000ដុល្លារឡើងជាងទៅហើយបងប្អូនយើងក៏អាចបានទុកចិត្តទៅលើគុណភាពសំណង់ព្រោះសំណង់ហ្នឹងគេយកកែជាចំបងតែម្ដងហើយបងប្អូនទិញផ្ទះហើយគេធានាជូនរយៈពេល1ឆ្នាំក្រោយពេលប្រគល់ផ្ទះហើយផ្ទះមាន2ប្រភេទទៀតមានផ្ទះអាជីវកម្មផ្ទះវិឡាកូនកាត់តែមាន3បន្ទប់ហើយសិតសាំងជាផ្ទះ2ជាន់ទាំងអស់ហើយនៅក្នុងគម្រោងគេមានផ្សារមានតារាងបាល់ទាត់សួនកំសាន្តធំហើយដាំឈើនៅមុខផ្ទះជូនលោកអ្នកទៀតផងទីតាំងនៅខុំត្រៀស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលលេខទូរស័ព្ទ077 900 661បាទកង់សេគូអេបបណ្ដុំទីផ្សារនៃសេវាកម្មស្ថិតក្នុងដៃអ្នកជាមួយនឹងកង់សេគូអេបប្រមិស្ដាប់សម្រាប់កង់សេគូអេបនេះកង់សេគូអេបកង់សេគូអេបនេះគឺលោកអ្នកអាចធ្វើជាសមាជិកបានយ៉ាងងាយឧទាហរណ៍ប្រមិមានសមាគមជាងសំណង់ប្រមិមានប៉ះកង់ចល័តប្រមិមានឡានដឹកទំនិញមានឡានស្ទូចមានឡានដឹកកំតិកថ្មមានសេវាសម្អាតផ្ទះមានជាងធ្វើឡានអញ្ចឹងប្រមិចង់ចូលជាសមាគមចង់ជាសមាគ
គមអញ្ចឹងកង់ស្គូអេបនេះគឺលោកអ្នកអាច download បានតែ download ខុសពីអ្នកអតិថិជនគឺយើង download កង់ស្គូ partner app ពី App Store ឬ Play Store ចុះឈ្មោះជាដៃគូដែលអត់គិតថ្លៃតែម្ដងអញ្ចឹងលោកអ្នកចង់សហការបញ្ញាប៉ុតោះលេខទូរស័ព្ទ0899933233ឬក៏ page Facebook និង YouTube កង់ស្គូនឹងអីលីបអ្នកឯងគេទៅខាងផ្នែកសក់ណាបងប្អូនណែមួយសក់អូននេះណាលាស់បាទចាំមើលអូកូពីអីណែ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 មែនមែនមែនចាថាកូពីឲ្យមើលទៅនេះឃើញហ្នឹងមកគីលូដាក់មិនមិញណែតែកាន់សក់ឡានលោះហ្នឹងឯងមិនអីមិនលោះបាទចេះកាត់អស់មានណែគេចង់លេងអត់ឯងចង់កាន់កាលោះមែនហ្នឹងឯងអ្នកសក់បងមើលខ្វងគីឡូវិញមើលមកគីឡូសាក់ឡោះមកសាក់ញ៉ាំលេងពោហ្នឹងតែណែមកមើលសក់គេព្រោះថ្ងៃណែមើលនៅរួមនៅរួមប្រិមត្តបានចាណែបាក់កលហើយចឹងគាត់ឲ្យលេបព្រមនេះសក់មានតែអាប់មានតាំងពីវីតាមីនបងប្អូនចង់បានមួយណែក៏បានដែរគ្រប់កន្លែងបញ្ចោរ៉េវឡុនក៏មាននៅតាមកន្លែងអីគេកន្លែងទីកន្លែងឆ្លងនេះនឹងគឺមានទាំងអស់លេខទូរស័ព្ទ0602220266បាទមួយទៀតវិញទៅកាន់កង់អគុយប្រែមថា D វិញម្ដងបងប្អូនយើងគឺជឿថាប្រកាសជាស្រឡាញ់ហើយសម្បីតែ David ក៏ស្រឡាញ់ដែរកង់មួយនេះព្រោះថាយើងមើលទៅរូបរាងទៅគឺមែនតែនតែបាទគាត់ស្រឡាញ់ពណ៌លឿងលឿងបាទហ្នឹងហើយអត់និយាយទៅពណ៌ណាក៏ស្អាតដែរសម្រាប់កង់មួយនេះហើយសំខាន់វាសន្សំសំចៃខ្ពស់គឺយើងប្រើទៅវាជាប្រភេទកង់អគុយហ្នឹងយើងអត់ចាំបាច់ទៅប្រើប្រេងសាំងដែរជាពេលបងថាបាត់ពេញឯអូនស្អែកបងប្រឈមនៅមុខ ABC ម្នាក់មក្រៀមម្នាក់មក្រៀមមានអីបងយើងថតធ្វើ model បានដែរហ្នឹងហើយបាទឡើយមែនតើអត់ទេមួយខេត2ទៅចាអ៊ីអន3ចាប់បើកនៅជំនួយយើងទីកង់អគុយ brand Thadi ម្នាក់មួយឲ្យជិះទៅមើលកង់អូអីអន់ហ្នឹងហើយអត់ទេឲ្យតែបងគាត់យកកង់មកខ្ញុំគុយលើកង់ធ្វើកម្មវិធីបងអូយមិនអាចត្រូវចាមិនសោទៀតគេតាមសោបងខ្លួនហាហ្នឹងហើយអត់ទៅ brand Thadi ប្រិមត្តយើងអាចរត់ទីបានតាមទីផ្សារនេះចិត្តតែលោកអ្នកបំផុតឲ្យសួររក brand Thadi ផងដែរបាទនឹងមួយទៀតគឺប្រិមត្តនិស្សិតបជាកសិករទាំងអស់គ្នាកុំសុបាយភ្លេចខ្លួនប្រជាកសិករគឺជាអ្នកមានគុណរបស់ពួកយើងគ្រប់គ្នាបើគ្មានពួកគាត់គឺយើងនឹងគ្មានស្រូវទៅទទួលទានយើងមិនគ្មានអង្ករទេដូច្នេះប្រជាកសិករកុំបាក់ទឹកចិត្តឈប់លក់ដីត្រឡប់មកថែទាំដីរបស់លោកអ្នកដែលដាំដំណាំគ្រប់ប្រភេទនៅលើដីខែវស្សាដាំស្រូវខែប្រាំងលៃធ្វើអីផ្សេងនៅជ្រើសរើសនៃជាកសិកម្មសញ្ញាត្រីកោណ HPC របស់ក្រុមហ៊ុនហេងពេជ្រឆៃអញ្ចឹងគឺក្រុមហ៊ុនរបស់ហេងពេជ្រឆៃនេះគឺលោកអ្នកមានជីអុយរ៉េកាម៉ៅជីអិនបេកាកាម៉ៅជីអិនបេកាកូរ៉េជីដេអាប៉េលេខ1ជីកាលីលេខ1ដែលជួយឲ្យស្រូវបែកគុំធំលូតលាស់ល្អនិងកាន់តំណផលខ្ពស់និងមានរបៀបប្រើប្រាស់ជាភាសាខ្មែរដោយសារតែមានការទទួលស្គាល់ពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអញ្ចឹងលោកពូហេងពេជ្រឆៃគាត់ផ្ដាំថាអញ្ចឹងបើចង់បានស្រូវល្អនេះលោកពូហេងពេជ្រឆៃយកតកាយជីហ្មងបងប្អូនចារៀបចំដីទឹកពូជីឲ្យបានល្អទាំងស្គាល់ប្រភពជីឲ្យបានត្រឹមត្រូវជៀសវាងប្រើជីគ្មានគុណភាពដែលនាំឲ្យបាត់បង់តំណផលស្រូវឃ្លាំងជីមាន2មួយនៅចាំចៅមួយនៅតន្លប់ស្រុករីវងខេត្តតកែមួយណាក៏បានប្រិមត្តតង់លេខ090609909សូមទៅស្ដាប់ព័ត៌មានចុងវគ្គពីខាងក្រុមការងាររបស់យើងមករួមសិនពីកញ្ញាមនិតនាំមកជូនលោកអ្នកដោយទឹកអប់រាវឡុនឆាលីអាមេរិកកំពុងតែធ្វើការពិភាក្សាស្ដីអំពីសម្ព័ន្ធមិត្ត NATO និងប្រទេស G7 ក្នុងការស្វែងរកមធ្យោបាយដើម្បីជួយប្រទេសអ៊ុយក្រែនចាស់ដាននៅប្រព័ន្ធចែកចាយអគ្គិសនីជួយទៅកាន់ប្រជាជនអ៊ុយក្រែនទប់ទល់នឹងរដូវរងាមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកគឺបានធ្វើដំណើរទៅកាន់ប្រទេសរូម៉ានីកាលពីថ្ងៃទី28ខែវិច្ឆិកាមុនពេលជួបសម្ព័ន្ធមិត្តអង្គការNATO និងក្រុមរដ្ឋមន្ត្រីការបរទេសរបស់ប្រទេសដែលមកពីចំនួន7ប្រទេសគឺប្រទេស G7 មន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងដំណើរទស្សនកិច្ចនៅប្រទេសរូម៉ានីនឹងការប្រកាសជំនួយជាថ្មីដើម្បីជួយស្ដារបណ្ដាញធម្មពលឡើងវិញរបស់ប្រទេសអ៊ុយក្រែន
បន្ទាប់ពីហេដ្ឋារចនាសម្ព័ន្ធចែកចាយថាមពលអគ្គិសនីរបស់អ៊ុយក្រែនត្រូវខូចខាតដោយសារតែមានការវាយប្រហារពីយោធារបស់ប្រទេសរុស្ស៊ីឥឡូវនេះក្រុមរដ្ឋមន្ត្រីក្រសួងការបរទេសរបស់ប្រទេស G7 នឹងគេកំពុងតែស្វែងរកមធ្យោបាយដើម្បីធ្វើការជួយទៅកាន់ប្រទេសអ៊ុយក្រែនជាពិសេសប្រជាជននៅក្នុងប្រទេសអ៊ុយក្រែនដើម្បីទប់ទល់នឹងស្ថានភាពដែលត្រជាក់ខ្លាំងនាពេលមួយសប្តាហ៍ខាងមុខប្រភព TNN World រាយការណ៍ដោយមនិត ABC សហការឧបត្ថម្ភដោយស្មារតីប្រមាថមនុស្ស ABC ទឹកដោះគោសាបសាសលា ABC សាប៊ូដុនតា ABC តោះមកដល់វាខេធូខមមិនខេធូបាទតោះសូមខមមិនពីខាងបងថាន់គាត់បានខមមិនថាឲ្យតែប្រទេសណាមានសង្គ្រាមគឺប្រទេសកាណាដាទទួលមនុស្សឲ្យមរណនៅចាំងជាងគេហើយក៏គាត់បានខមមិនមួយទៀតថាប្រទេសកាណាដាត្រូវការប្រជាជនចំនួន100លានហើយសប្តាហ៍ថ្ងៃនេះប្រទេសកាណាដាទើបតែមានប្រជាជនចំនួន37លានអ្នកតែប៉ុណ្ណោះអូនៅខ្វះច្រើនណាប្រជាជនច្រើនអូអញ្ចឹងមិនពេលដែលពពតសបោអ្នកទៅកាណាដាណាមានចំណាំហ្នឹងនិយាយទៅសបោហ្មងមានចាស់ចាស់គាត់ទៅកាណាដាច្រើនណាស់បើនៅកាណាដាគេមានករណីអនុគ្រោះច្រើនណាស់ណាចាគេចង់បាន100លានតែសំខាន់ឥឡូវកាណាដាអ្នកដែលអ្នកដែលទៅទៅរស់នៅនៅហ្នឹងតែធ្វើការនៅហ្នឹងគឺអាចមានសិទ្ធចូលទៅបម្រើកងទ័ពទៀតគេផ្ដល់គេផ្ដល់សិទ្ធបែបហ្នឹងទៀតអញ្ចឹងគឺឥឡូវកាណាដាត្រូវការមនុស្សមែនទែនធ្នមឲ្យតែអ្នកទៅគឺឲ្យគេតែគេចេះហ៊ានយកឲ្យប្រមាដីសាអីហ៎កັບទៅមនុស្សតែចេះងើបចេញពីប្រទេសរបស់ខ្លួនដើម្បីទៅរស់នៅប្រទេសផ្សេងស្មើនឹងមនុស្សនឹងឆ្លាតឯងមនុស្សនឹងចេះរើបម្រាស់ឲ្យស្រាប់ហើយអញ្ចឹងគឺនៅពេលដែលយកទៅរដ្ឋាភិបាលគេឆ្កឹះប្រើតន្តិចឆ្នៃតន្តិចគឺចេញជាមនុស្សពិសេសហ្មងឃើញអ្នកចេះដឹងស្រុកយើងការជំនន់ពពតទៅហានមកវិញបាទគឺគាត់រស់នៅស្រុកស្រួលនៅកន្លែងនោះហើយហ្នឹងហើយចាតែគាត់ភ្លេចគាត់ថានៅយើងស្រុកជាស្រុកជាណែមកលេងម្ដងផងណាបងថ្ងៃជឿតបងអ្នកកាណាដាហ្មងមើលទៅបាទហ្នឹងហើយអរគុណតើបន្តទៀតហ្មងចាយើងសូមការជួយរួមខមមិនបន្តទៀតពីខាងបងឈ្មោះថាមានភៀនសុកមានគាត់ថាមិនចប់ទេបើសេលែនស្គីមិនព្រមចាញ់គឺចប់ហើយរុស្ស៊ីមិនប្របបាក់មុខទេព្រោះរុស្ស៊ីមិនទាន់អស់គ្រាប់ចាស់ផងនឹងហើយបងកាន់ធនរឿនគាត់ថាមិនមែនអ៊ុយក្រែនមិនព្រមចរចាទេថែមទាំងចង់វាយយកគ្រីមៀមកវិញទៀតហើយនឹងគាត់ខមមិនបន្តគាត់ថារុស្ស៊ីវាយនឹងគឺចង់ឲ្យអ៊ុយក្រែនចរចាតាមសំណងពោ5ចំណុចរបស់រុស្ស៊ីបាទអរគុណច្រើនហើយបើចប់មកចាបាទចាំមកណាចាហើយនឹងបន្តទៀតគាត់ថាមិននៅតែស្ដាប់បើនៅតែមិនស្ដាប់តាមសម្ដេចហ៊ុនសែនទេនៅតែយកអាវុធដោះស្រាយទៀតគឺមិនចប់ទេអ៊ុយក្រែននឹងរលាយទាំងប្រទេសចា៎ហើយនឹងបងគាត់ខមមិនបន្តទៀតគាត់ថាប្រទេសកាណាដាយកប្រជាជនអ៊ុយក្រែនច្រើនជាងគេព្រោះកាណាដាជាប្រទេសមនុស្សធម៌អរគុណអរគុណបងដែលបានចូលរួមថ្ងៃតែយ៉ាងណាដូចបច្ចៈយើងសង្គ្រាមនេះមិនវិញចប់ទេបើសិនជាមិនព្រមតាមសម្ដេចរបស់សម្ដេចព្រោះសម្ដេចក៏បានបច្ចៈថាគឺការប្រើអាវុធអត់ចប់ទេសង្គ្រាមនឹងកាពិតចង់ចាប់គេចាប់យូរហើយតែដោយប្រៀបចឹងថាសង្គ្រាមនេះវាមានផ្ទុករឿងនយោបាយនៅក្នុងនឹងដែរវាអត់អត់ឃើញឥឡូវរុស្ស៊ីគេទៅស្រាវជ្រាវហោះឃើញសារព័ត៌មានរបស់ Reuters សារព័ត៌មានរបស់អីអត់ចេញទេណាតែសារព័ត៌មានរបស់ RT ចេញថាគេឆែកឃើញ Commander កូនរបស់ Joe Biden សត្វតែរឿងក៏គ្រក់មានតាំងពីរត់ពន្ធគ្រឿងញៀនមានតាំងពីបង្កើតមេរោគមានតាំងពីគេហៅរបៀបថាដាក់ឈ្មោះខ្លួនឯងក្នុងនឹងដើម្បីបានលុយចំណូលមកខ្លះហើយគេសង្ស័យថាចូលបៃដិនក៏មានចំណែកបានលុយពីនឹងដែរណាបាទគេប្រើពាក្យថា big guy small guy ធ្វើការរឿង smoke crow អីហ្នឹងទៅ big guy នោះគឺស្ងាត់ជ្រាបក្នុងចាំទទួលបានលៀបសំណាងឯផ្សេងផ្សេងហ្នឹងទៅព្រោះថាឃើញ New York Times និងសារព័ត៌មានអាមេរិកជាច្រើនអត់ចេញទេប្រិមិត្តអត់ចោះទេហើយអត់ធ្វើបៃដិនធម្មតាដែលនិយាយយកឆៃរបស់វិញកានិកាចង់ដឹងតាមដានមើលព្រោះកានិកាចង់ដឹងព្រោះមានធីមយើងគាត់យកមកនិយាយហើយ RT ព្រោះកានិកាមិនសូវបានតាមដាន RT ឯងខ្ញុំពីច្រើនខ្ញុំតាមដាន BBC News CNN News Reuters AFP អីចឹងទៅដែលនិយាយយកឆៃងាយមិនចង់ដឹងអត់មានសារព័ត៌មានទេអត់ចង់ទេដែលនិយាយយកឆៃចេញមួយគាត់យប់មិញគឺចេញពាក់ព័ន្ធជាមួយនឹងចូលបៃដិនពលលឿន2រឿង
ទី1គឺពន្លឿនពាក់ព័ន្ធជាមួយនឹងកម្មកររត់ផ្លូវរត់ភ្លើងដែលធ្វើបាតកម្មរឿងតម្លើងប្រាក់ខែនិងអីផ្សេងផ្សេងដោយសារតែអតិផរណាកើនឡើងអញ្ចឹងពួកគេត្រូវការបានប្រាក់ខែខ្ពស់អាហ្នឹងរត់ភ្លើងថ្នាក់ជាតិទៀតណាដល់អញ្ចឹងពួកគាត់បាតកម្មអត់ធ្វើការមិនអត់មានអ្នកធ្វើការអត់មានណាគេហៅថាចរាចរណ៍ហ្នឹងដល់អញ្ចឹងចូលបិដិនចង់ឲ្យមន្ត្រីពាក់ព័ន្ធឬសភាអនុម័តច្បាប់បញ្ចប់ឬបញ្ឈប់ពួកគាត់ឈប់ឲ្យបាតកម្មដោះស្រាយឲ្យហើយមុនពេលដែលសភាថ្មីកើតឡើងពីពួកគាត់ដឹងថាពេលដែលសភាថ្មីកើតឡើងគាត់អត់សូវមានសិទ្ធិចាសាបមាត់ហើយបាទវាសាបព្រោះដោយសារសភាសម្លេងស្មើគ្នាហ្នឹងគាត់មេប្រតិភិមមែនប៉ុន្តែសមាជិកសភាគឺសតបៈរិបភាពលេខទាំងអស់ហ្នឹងហើយអញ្ចឹងពិបាកនិយាយគ្នាអញ្ចឹងគាត់ពលឿនឲ្យធ្វើឲ្យហើយទី1ទី2គឺពាក់ព័ន្ធជាមួយនឹងការការពារអាពាហ៍ពិពាហ៍ភេទដូចគ្នាហ្នឹងហើយពីររឿងហ្នឹងដែលគាត់ចង់ឲ្យធ្វើឲ្យហើយយកមកដាក់លើតុគាត់ឲ្យគាត់សង្ហេនៅមុនថ្ងៃទី9ខែធ្នូហើយកូនកូនណៃឲ្យឃើញមានសើបសោះកន្លែងហ្នឹងអញ្ចឹងមិនយាយ FBI ក៏អត់ចាញ់អីទាំងអស់ប្រិមិត្តយើងហើយសំខាន់ពំហើយតាហ្នឹងហើយគេធ្វើពោតអាមេរិកឲ្យធ្វើនេះតែពោមានអាមេរិកមានតែចំណាត់ការចាក់ស្ដែងចំណាត់ការចាក់ស្ដែងហ្នឹងថាតើចំណាត់ការបែបណាហើយរឿងហ្នឹងក៏ប៉ះទៅចាប្រិមិត្តរឿងហ្នឹងគឺល្បីរឿង laptop គាត់ហ្នឹងមកយូរហើយមកបាក់បើគិតទៅតែជា3ឬក៏4 5ខែហើយប៉ុន្តែហេតុអីបានទៅសារពោមានខ្លះយកមកកោះរឿងហ្នឹងយកមកនិយាយដូច CBS ទៅតែយករឿងហ្នឹងមកនិយាយទេដែលថាតើពេលបោះឆ្នាំ midterm ហើយទៅគឺដឹងហើយថាអឺនេះសមាជិកខាងក្រមបរិភពលីកហ្នឹងគឺនឹងកោះរឿងហ្នឹងមកអញ្ចឹងសារពោមានក៏កោះរឿងហ្នឹងមកដែរគេញ៉ៃវាបែបហ្នឹងទៀតហ่าប្រិមិត្តអញ្ចឹងយើងចាំមើលថាតើនេះ Hunter Biden ហ្នឹងគឺនឹងជាប់ទោសបែបណាព្រោះថាពាក់ព័ន្ធជាមួយអាវុធជីវសាស្ត្រនៅខាងអ៊ុយក្រែនទៀតណាហើយអាវុធជីវសាស្ត្រសិតតែក្រុមហ៊ុនវ៉ាក់សាំងធំក៏មានចំណែកហ៊ុនចូលទៅក្នុងហ្នឹងដែរចាអញ្ចឹងបានវាមានអារម្មណ៍ថាបារម្ភវាគប់សំជាមួយនឹងចិនហេតុអីបានចាប់ផ្ដើមតឹងរឹងជាមួយនឹង COVID-19 ម្លេះហើយវាដំណើរគ្នាជាមួយនឹងអាវុធជីវសាស្ត្រដែរអ៊ុយក្រែនគេរកនៅទឹកដីអ៊ុយក្រែនទៀតណាតាអនាគតទៅនឹងជួបអីទៀតប្រិមត្តយើងតាមបានទាំងអស់គ្នាបាទត្រូវតោះមកបន្តមកហ្នឹងសុំមួយសិនពីខាងលពូដែលគាត់តាក់ទងមកសុំខែរឿងតិចចុះគាត់សុំលេខមន្ទីរការងារខាត់ប្រៃវែងចាបើសិនជាមានប្រិមត្តណាស្គាល់ជួយប្រាប់ផងព្រោះលពូគាត់សុំមកគាត់តែមកពីដងឯនេះចាហើយនឹងសុំមកការខមមិនបន្តទៀតពីខាងប្រិមត្តស្ដាប់របស់យើងបងឈ្មោះថាខាមរថាច់អរុនសុស្ដីអូក៏ដាក់ឈ្មោះពិធីកយើងមកទាំងអស់សូឡាបងបារាបងលាក់គីនារីអង្គរកនិកាកញ្ញាតៃពិសីបងកសិករតុងយ៉ាំលំយ៉ោះស្រីបើទីលូនបងណារងបងមនិតដេវីតឈូលីចំរានខេធូអូយមកទាំងអស់ចាគាត់អរុនសុស្ដីទាំងអស់គាត់ស្គាល់តាំងពីណាណាទៀតគាត់ស្គាល់ទាំងអស់ហ្មងស្មីថាគាត់ស្គាល់ទាំងអស់ចាខ្ញុំមានតែដល់ហេខេមរថាច់ចាហើយបន្តទៀតបងឈ្មោះថាសតេគាត់ថាព័ត៌មានជាតិកម្ពុជានឹងមានផ្លូវល្បឿនលឿនទី3ភ្នំពេញសៀមរាបបន្តពីភ្នំពេញបាវិតខណៈមានក្រុមហ៊ុនចំនួន4បានស្នើសុំពិភាក្សាអូយអត់ចាំមែនណាឡើយតែគេមកផ្សៀមរៀបមកប្រាច់វិលវិញមិនឆ្ងាយណាស់ហើយបាទព្រោះយើងនឹកឃើញទៅដល់បាត់សរហាត់ទឹកអូននឹកដល់បាត់នឹងវាអីណាបងនឹកនឹងនួនអងនឹកចិត្តប្រណៃក្រវ៉ាន់សៀមរាបដងទីផ្ដោដៃបងស្មង់ប្រណៃធ្នំពេញអរងអេបងទឹកឡើងឆាអូអត់ទេសមិនចាំពេលដែរ7000លឿនចាញ់ញោតែឡើងដល់ពេលគេសំផោតដល់ពេលគេសំផោតហើយចាំគេអញ្ជើញអូដាក់មកពេញហ្មងហ្នឹងមានទំនុកចិត្ត
តោះបងគេលោកសំបន្តទៀតពីខាងបងឈ្មោះថាសុភីគាត់ថាប្រជាជនគ្មានកំហុសទេតែបេះដូងដាច់ឈ្នះរហូតប្រជាជនកាន់តែវេទនាប៉ិតជាអាណិតខ្លាំងណាស់សម្រាប់រដូវតិចផងហើយនឹងបន្តទៀតចាប់ពីខាងបងឈ្មោះថាដារាវុធ Good morning អូនសូឡាក្តីស្រឡាញ់របស់អ្នកនតីគង់មានថ្ងៃប្រែប្រួលតែក្តីស្រឡាញ់របស់ម្ដាយគ្មានថ្ងៃប្រែប្រួលដាច់ខាតជឿអត់ជឿបានគាំទ្រយើងពេញដែរចា៎ហើយបងហុងហុងគាត់ថាសង្គ្រាមអ៊ុយក្រែនចាប់ទៅបានអាមេរិកណាតូឈប់ជួយអាវុធយុទ្ធភ័ណ្ឌអ៊ុយក្រែនសេឡែនស្គីឈប់ធ្វើកូនអុកអាមេរិករុស្ស៊ីដំឡើងនុយក្លេអ៊ែរបែរមុខទៅអាមេរិកណាតូវាចប់ហើយខ្ញុំនៅតែនិយាយថា 98% ព័ត៌មាន CIA អាមេរិកបាទតែបងថ្ងៃអត់ទេចាំមកគាត់និយាយថយថយយើងមានអីថែផ្ទះដៃហ្មងតោះទៅចាពីខាងបងសតិគាត់បានខមមិនថាប្រទេសមានសង្គ្រាមនិងបង្កប់នៃការរីកចម្រើនបងអាណូបងអាការរីកចម្រើនគ្រប់វិស័យទាំងកីឡាហើយកីឡាទាត់កីឡាបាល់ទាត់ចាជាជំរើសជាតិនិងប្រជាជនជាអ្នកគ្រប់គ្រងទាំងជួទាំងតម្រួតជាតិរុស្ស៊ីហើយនិងអ៊ុយក្រែនពិតជាសោកស្ដាយនៅក្នុងព្រឹត្តិការណ៍World Cup ពិភពលោកខណៈពេលដែលគ្រូបង្វឹកជនជាតិអ៊ុយក្រែនរបស់ក្លឹបភ្នំពេញ Ground កម្ពុជាកំពុងតាំងចិត្តខ្ពស់និងប្រជែងពានជូនក្លឹបអាជីពកម្ពុជានៅកម្ពុជាអរគុណហើយថៃទៀតតាមត្រូវបាទតាទៀតមកហើយនៅបន្តទៀតបងឈ្មោះថៃបងសម្បត្តិគាត់ក៏មិនរឿងផ្លូវល្បឿនលឿនណាគាត់ថាមនុស្សភាគច្រើនចង់សាក់ឡានខ្លួនព្រោះមិនដែរមានផ្លូវអាចសាក់ឡានបានតែមិនយល់អីណាឡានផ្លូវរហដងនឹងមូលហេតុអីហ៎គាត់ជន់លឿនពេកលឿនអញ្ចឹងពេលដែលបើកកញ្ចក់បានដឹងថាឡាននឹងលឿនតែបិទកញ្ចក់យើងអត់ដឹងឡាននឹងលឿនទេចូលក៏បិទមកទេហើយហើយអាឡានលឿននឹងកុំច្រឡំមកបកាយបើកបោប៉ុណ្ណាក៏ដោយតែមានអីផ្លត់តែមិនតិចគឺហោះហើយឡានចាបច្ចេកទេសបច្ចេកទេសកង់បច្ចេកទេសហ្វ្រាំងអីហ្នឹងក៏ចាំបាច់ដែរព្រោះពេលខ្លះបងប្អូនយើងក៏ចង់តែសាក់ឡានតែអត់បានសាក់នៅអាគ្រឿងចាំបាច់នេះអាបច្ចេកទេសឡានចាំបាច់នេះហើយសាប់តឡើងទៅក៏ជន់វឹងដែរមានណាបែកកង់ដាច់កង់ក៏មានបានសូមពីបងកញ្ញាបញ្ញាក៏ថាហេបងនិយាយរឿងកែនិយាយរឿងស្រុកយើងហងបងតាក់តិចទៀតចូលហើយមិនទៅលឿនលឿនហ្នឹងហើយពីបងថាធីរ៉ែអរគុណអរុនស្ដី ABC ជាទីស្រឡាញ់អរុនស្ដីបងក៏ថាបងបញ្ញារត់ក៏ថាកណិការច្រៀងពីរួងអញ្ចឹងអាចទៅដាក់បដាលបានយើងទៅកម្មវិធីបណ្ដាយើងទៅច្រៀងបណ្ដាលទៀតចា៎ហ្នឹងហើយបងតែដល់ថាមិនបងតែដល់មិនបណ្ដាលយើងច្រៀងបាត់អញ្ចឹងចូលចង់បើស្រលឡើងអញ្ចឹងមកចង់មកដាក់មួយសិនចឹងឡាយវាយបុកមិនចាំងថៃតែមើលគាត់ប្រកួតគាត់ថាសុំចូលចាញ់ពីព្រមមនុស្សនេះដូចអត់គ្រប់ទឹកទេតោះទៀតមកបន្តមកចានឹងសុំខមមិនបន្តទៀតពីខាងបងឈ្មោះថាសុខរួតគាត់ថាខ្ញុំជិះផ្លូវល្បឿនលឿនកង់តតែ100លឿនហើយទឹកពេលមើលតែស្អាតស្អាតស្អាតគ្រោះថ្នាក់ភាគច្រើនគឺឡានទំនើបតែម្ដងដែលគាត់បើកបលល្មើសច្បាប់ចរាចរណ៍មើលទៅសភាពទេហើយឆ្នាំស្អាតទៅសភាពស្អាតស្អាតទៅណាបាទយាយមែនពីខាងកន្លែងបញ្ចលគេហ៎កន្លែងថ្នល់តតឹងលេខថ្នល់តតឹងកើតគេនឹងកំពុងស្ទីលេខកំពុងស្ទីកាត់ហួសនឹងទៅអូយាយមែនតែសភាពដូចសកែហ្មងចុះគេធ្វើកាត់ភ្នំសងខាងហ៎ភ្នំសងខាងអូយប្រែបើកញ្ចក់យឺតយឺតមើលទេសភាពទៅណាប្រិមត្តើបាទពេកបាទផងមកឃើញហ្នឹងកាប៉ិតប្រិមត្តថាមិនឃើញម្នាក់នៅកំពង់សោមស្អាតថ្ងៃមុនគឺបងគេលូមអូហ្នឹងហ្នឹងហ្នឹងថាហើយមិនទៅសោមឲ្យចូលប្រិមត្ត ABC តែអូហ្នឹងហ្នឹងចាំបាទហើយយ៉ាងហ្នឹងចូលប្រាប់ផងទៅបាទនេះគេហ្នឹងអរព្រមលើកខោចូលគេញសម្ងាត់កុំចឹងអីហីប្រិមត្តពួកពេកហើយពួកខ្ញុំដូរមុខដូរអីដែរចឹងកុំលក់ច្រាក់ដៃពួកខ្ញុំតោះមកគេធំចាសុំខមមិនពីខាងបងខុនសម្បត្តិក៏បានខមមិនថារឿងតុងទីនគឺបោកល្បីបោកយូរហើយនៅតែមានមនុស្សចាញ់បោកគេទៀតអីសំចឹងហីអូខេហ្នឹងហើយអរគុណបងអឺតុងទីនហ្នឹង
អត់មានច្បាប់ការពារណានិយាយមែនតើណាប្រិមនេះស្ដាប់ខុសច្បាប់តាហើយរឿងតុងទីននេះក៏តាំងពីដើមអើយមកម៉េចវាមានរឿងបោកភាគតិចមែនតើដល់អត់បោកតែធ្វើម៉េចទេប្រិមអើយអ្វីដែលអាចធ្វើបានទោះដឹងថាគេបោកក៏ត្រូវតែប្តឹងដែរសាកសិនណាបងទៅមុខមើលមិនដែលអត់មានយុត្តិធម៌សោះសម្រាប់អ្នកដែលស្មោះត្រង់ឯងចា៎តែប៉ណ្ដឹងវាចេះតែប៉ណ្ដឹងបានហើយប្រិមិត្តប៉ុន្តែសួរថាថាលុយយើងពាន់ម៉ឺនម៉ឺននេះកាន់ឲ្យគេនេះថាតើគេខ្ជាក់ចេញមកវិញបានកម្រិតណាគេឲ្យមកយើងវិញហ្នឹងគឺបានកម្រិតណាចា៎ព្រោះថាយើងអត់អាចទៅរឹតកគេឲ្យសងយើងទាំងអស់បានទេអញ្ចឹងគេថាគេសងតាមលទ្ធភាពអញ្ចឹងលទ្ធភាពប្រមាណគេឲ្យយើងគេឲ្យប៉ណ្ណឹងហើយហើយលុយ10000ពាន់យើងតែកាន់យកទៅឲ្យគេប្រិមត្តនេះក៏ពិបាកធ្វើពាក្យថាម្ដោះគ្រូហើយម្ដោះគ្រូអីម្ដោះរាប់ម៉ឺនដុល្លារអើយម្ដោះនឹងមកនេះលួងខ្លួនឯងទេខ្ញុំជឿពាក្យហ្នឹងទេលួងខ្លួនឯងទេបាទដោះគេមិនគេលួងតចានឹងសុំខមមិនបន្តទៀតពីខាងប្រិមត្តរបស់យើងគឺលពូកង3អង្គមនីសាលាសន្តិភាពគាត់ខមមិនថាកូនស្រីបង្ការរបស់ពូស្លាប់ពីអ្នកកូនភ្លោះនៅក្នុងពោះអញ្ចឹងដែរតែបានក្រុមគ្រូពេទ្យជប៉ុនជួយកូនរបស់ពូដោយសវត្ថិភាពពេទ្យជប៉ុនគឺមានជំនាញគ្រប់យ៉ាងដើម្បីជួយម្ដាយគេមិនចេះតែបងនឹងវះកាត់ទេខ្ញុំសូមផ្ដាំដល់បងស្រីស្រីនិងបងស្រីស្រីដែលមានទីពោះសូមឧស្សាហ៍ទៅពេទ្យទីពោះដើម្បីតាមដានសុខភាពកូនក្នុងពោះហើយលពូឈ្មោះថាសន្យាចាំពាក្យគាត់ថាចេញទៅក្រៅប្រទេសពេលណាត្រឡប់មកវិញនៅពេលណាបាទចាំគ្រូលោកគ្រូមែនចា៎អូលោកគ្រូទៀតមកបងខ្ញុំវិញហើយបងតទៀតនេះខ្ញុំបងរ៉ាម៉នគាត់ថាខ្ញុំមកវិញហើយបង ABC បង ABC ម្នាក់ថាបងស្រីដែរកាត់ដែរប៉ែតកាត់ពូវៀនម្នាក់នោះស្លាប់ម្នាក់ទៀតថាគាត់ព្រោះសុំចម្លើយពិតវងវែងមកពីដំបងឡើយគឺ ABC ពិតជាខុសមែនតែសារយើងអត់ដឹងព័ត៌មានយើងឃើញព័ត៌មាននិយាយទៅយើងផន់ច្រឡំតែចាត់ទុកថាជាការឲ្យប្រឡឹងគាត់យើងនៅតែនិយាយចឹងតដែរអបិយជំនឿវាដើរទន្ទឹមជាមួយនឹងវិជាសាស្ត្របើពួកខ្ញុំឆ្លើយថាពួកគាត់រស់អាហ្នឹងវាមិនម៉េចវិញវាចង់និយាយចឹងណាព្រះមនីស្តាប៉ុន្តែចាត់ទុកថាកំហុសរបស់ ABC ប៉ុន្តែរឿងហ្នឹងគឺយើងបានកែព័ត៌មានវិញនៅម៉ោងបងបារាហើយគឺបានបញ្ជាក់ថាបងស្រីនៅមានជីវិតនៅឡើយពីព្រោះពីដំបងគឺបងស្រីយកតែកាត់មន្ទីរពេទ្យហ៎បាទយកទៅដល់វៀតណាមណាវៀតណាមនៅឆ្លើយដោយប៉ែតខ្មែរអញ្ចឹងដែរថាពួកវានឹងឆាប់អស់ហើយនឹងអញ្ចឹងវាសង្ឃឹមតិចមែនតើតែជីមកតាមផ្លូវបងស្រីនៅតែលើកដៃសំពះថាសុំបងឲ្យយកទៅប៉ែតពួកគាត់ចង់រស់គាត់ចង់រស់ហ្មងបានញ៉ាំពួកអីបងស្រីបើគាត់ចូលអានអែមកមុនណោះប្រហែលតែឥឡូវនេះបងស្រីបើគាត់អាចញ៉ាំអីបានហើយហើយសាច់ឈាមអីវាងស្រស់ជាងធម្មតាពេលធម្មតាកាលម៉ែណាហើយឃ្លានប្រាប់ថាឃ្លានចង់ញ៉ាំអីបានកំឡុងចិត្តគាត់ចង់រស់កំឡុងចិត្តបងប្អូនហើយណាមួយអាភិនិហាវាមានប៉ាត់ទៅប្រហែលនេះស្ដាប់ទៅអីក៏ដោយស្មាតតោពេលខ្លះមនុស្សខ្លះឈឺចិត្តស្លាប់គេបន់តែមានអ្នកទៅដល់អ្នកច្រឡំថាស្លាប់តាព្រោះដើម្បីឲ្យគេយកអាភិបឧបទ្រពនឹងទៅឲ្យគាត់រស់មានជីវិតឡើងមកវិញមែនតើណាចាអញ្ចឹងសុំតោប្រហែលផងសរុបសេចក្តីមកបងស្រីនៅមានជីវិតនៅឡើយទេចាតទៀតសុំលពូសហគាត់សុំចូលរួមមួយណាមីសួរលពូអាឡូមីសួរទីបាទលពូអញ្ជើញលពូបាទមីសួរកាន់ការឲ្យមីសួរលពូគ្នាហ្នឹងអញ្ចឹងចង់ជម្រាបជូនពីបញ្ហារឿងតុងទីនមិញហ្នឹងតែតុងទីនគឺថាបើសិនជាថាណាគេដេញបានហើយមិនអត់ចောင်းឬក៏ថាយ៉ាងមិនយ៉ាងណាឬក៏ថាកូនដេញមកហើយតែអត់ចង់លុយឲ្យមើលអាហ្នឹងគេអាចប្រឹងបានណាទីនអូបាទបាទបើចង់មិនរឿងរដ្ឋបាលវិន័យទៅគឺប្រឹងរឿងព្រមត្តនព្រមត្តនលោកគំនិតចិត្តណាបាទលពូបាទគំនិតចិត្តកន្លងមកមានមេតុងទីនមួយចំនួនហើយដែលថាចាប់គុកណាហើយទៅបានគេរឹតបុកជាប្រសម្បត្តិណាបាទលពូបាទអរគុណលោកពូអរគុណលោកពូ
ូអរគុណលោកពូដែលបានរំលឹកកន្លែងហ្នឹងណាថ្ងៃអញ្ចឹងអូលោកហើយតែកានិកាតែដាប់អសាតលឺអញ្ចឹងអារម្មណ៍ល្អជំនួសអជំនួសគ្នាអ្នកបាត់បងវាមានដំណោះស្រាយពន្លឺសម្រាប់ពួកគាត់ដែរចាសូមខមមិនពីបងអ៊ីឈិនគីមក៏ថាសួស្ដីបងបងខ្ញុំសូមសួរមួយបងខ្ញុំចិត្តដល់ថ្ងៃប្រឡងបាក់ដប់ហើយបងប៉ុន្តែមកដល់ខ្ញុំដែលប្រឡងហ្នឹងនៅឆ្ងាយពីផ្ទះហើយ stop ច្រើនទៀតបើខ្ញុំជាប់ stop តាប៉លីសពួកគាត់បើកផ្លូវឲ្យសោះទៅប្រឡងអត់បងបងអូនបងអូនមកមកគេធូមកសូមចូលរួមបន្តិចកាគេធូទៅប្រឡងណាដឹកលោកអើយបងហើយចង់និយាយថាខ្ញុំគិតគូមែនតើអះពេលខ្ញុំទៅប្រឡងខ្ញុំអត់គិតថាចេះអ៊ុយយើងអត្តភាពយើងអ្នកប្រឡងចឹងយើងសុំឲ្យគេបើកផ្លូវឲ្យគឺអត់ទេយើងខំទៅតាំងពីម៉ោង5យើងត្រៀមខ្លួនហើយហើយយើងទៅឈរចាំគេតម្រង់ជួរឆែកយើងចូលបន្ទប់មុនមើលតែឈ្មោះយើងអង្គុយចាំគេហ្មងយើងកុំធ្វើទៅម៉ោង6ម៉ោងអីឲ្យធ្វើលះហេលហានប្រញាប់មើលឈ្មោះប្រញាប់អីឆ្លេះឆ្លាពេញនឹងគឺវាពិបាកមែនតើក្នុងការត្រៀមខ្លួនប្រឡងចាត្រឹមតែហើយទៅសួរអ្នកណាបើកផ្លូវឲ្យយើងយើងជាសោះហ៎យើងមិនមែនជាថានគណៈប្រតិភូណាចឹងយើងជាសោះយើងត្រូវគោរពទូនីតិយើងជាសោះថាក្រោកមកប្រហែលរៀបចំខ្លួនរបៀបម៉េចដើម្បីទៅប្រឡងតន់ពេលវេលាហើយកន្លែងហ្នឹងពាក់ព័ន្ធជាមួយនឹងការអាងហ្នឹងកណិការក៏ចង់បើកវងកញ្ចក់ទៅកាន់ការប្រឡងមួយថ្មីថ្មីដែលពាក់ព័ន្ធជាមួយនឹងអ្នកទាំងអស់នេះប្រហែលជាដឹងហើយប្រឡងគ្រូ8ហ៎ហើយក៏មានអ្នកខ្លះអាងថាខ្លួនឯងជាប់ជួយការងារសង្គមចឹងគេប្រកាសជាជួយឲ្យជាប់ថាចាំថាអីក៏ដោយគេជួយគេមិនដាច់ជួយម្ដងទាំង100នេះឯងចុះគេជួយទាំងយើងអត់ប្រឹងសោះមែនយើងអាងតែគេជួយយើងអត់មានប្រឹងសោះឧទាហរណ៍ថាគេមានរបស់ជួយមែនឧទាហរណ៍ថាបុគ្គលម្នាក់នឹងជួយសង្គមអញ្ចឹងពិន្ទុទាំងអស់វាមាន10គេអាចទុកមួយពិន្ទុសម្រាប់មនុស្ស100នាក់ហ្នឹងដែលចូលមកជួយសង្គមហ្នឹងអញ្ចឹង9ទៀតរត់ឲ្យខ្លួនឯងចុះបើប៉ះយើងអត់មើលមេរៀនយើងអាងថាអូគេនឹងទុកឈ្មោះឲ្យបាត់មើលមេរៀនបាត់អីទេហើយកុំបាច់ប្រឹងទៅសេពេកគេនឹងឲ្យទុកឈ្មោះឲ្យដល់ពេលឲ្យចៃដន្យអីយើងទៅប្រឡងនេះវាបានតែ2ពិន្ទុ3ពិន្ទុឬ5ពិន្ទុសួរគេដាក់មកពិន្ទុទៀតមកគេជួយយើងរួចគេជួយអត់រួចទេពាក្យថាជួយគេមិនដាច់ជួយទាំងស្រុងឯងជាពិសេសពាក់ព័ន្ធជាមួយនឹងវិស័យសុខាភិបាលនេះគេមិនដាច់ជួយយើងទាំងស្រុងចាំទុកទៅទៅតឹងរឹងវិស័យមួយនេះមិនមែនយើងចេះតែបឡំបកើហើយគ្រូបរិញ្ញានេះមួយវិស័យសុខាភិបាលនេះពីគេមិនដាច់ធូររលុងជាមួយយើងមកនេះពីព្រោះទី1យើងទៅបង្កើតធនធានមនុស្សជំនាន់ក្រោយហ្នឹងពាក់ព័ន្ធមួយគ្រូបរិញ្ញាទី2ពាក់ព័ន្ធជាមួយនឹងវិស័យសុខាភិបាលយើងទៅព្យាបាលមនុស្សមិនអាចប្រើការយកយកបានចា៎បាទសូមការជួយអរព្រះយើងជំរាបសួរបានបាទបានជើញជុំបងហ្នឹងហើយខ្ញុំចង់ទៅសោយលើសោសំណួរដែលគាត់ថាពេលទៅប្រឡងហ្នឹងឲ្យពលិសគាត់ជួយធ្វើចរាចរណ៍ទៅជួយបើកអត្តពលឲ្យបងពេលដែលសិស្សគាត់ទៅប្រឡងខ្លាចអត់ទាន់ម៉ោងហ្នឹងបាទបាទកាលចំណងប្រឡងទៅទៅទៅប្រឡងគាត់ខ្ចប់បាយទៅដែរចា៎បាទពោះពេលបាទដល់ពេលគាត់សំណួរសួរចឹងមកដូចថាអាប់ពីបងប្អូនហ្នឹងគឺវាខ្លាំងខ្លាទេចឹងចា៎បាទបងអរគុណបងអរគុណបងបានជួយបងរ៉ាម៉ុនក៏ថាការខ្ញុំប្រឡងអត់ឃ្លានអីទាំងអស់តោះតែប្រឡងពេលព្រឹកហើយបានបានញ៉ាំហើយពីបងសុនហាប់ក៏ថានិយាយត្រូវអូនយើងសោះមិនមានអ្នកបើកផ្លូវទេពីបងរ៉ាម៉ុនអរគុណបងបង ABC ពីបងកុកភិរិនក៏ថាចែកកានិកាច្រៀងព្រោះអញ្ចឹងមិនដាក់ប្រឡង The Voice Kids បាទហើយបងWhen you happy and you know then clap your hand ធ្លាក់ពីបងសុកត្រីក៏ថាកានិកាជ្រៀងព្រឹសបាយសបាយត្រូវគេបងពីបងកញ្ញាបញ្ញអូខេហើយអស់ហើយតាចាបាទដល់កន្តតែខមមិនខមមិនតទៀតហ្មងមកមិនធូបាទចាសុំខមមិនពីខាងបងសន្យាពាក្យចាំគាត់បានខមមិនថាចេញទៅប្រទេសក្រៅពេលណាហើយត្រឡប់មកវិញពេលហ្នឹងមកហើយខាងបងរ៉ាម៉ុនក៏គាត់ខមមិនថាអូនេះទៅបងសៃពៅហ្មងណាទៅបងចាពីខាងបងសៃពៅគាត់ថាចង់ឲ្យគេដាក់ប្រភពអ្វីទៀតបើគេដាក់ទាំង logo វិសុខហើយហ្នឹងបើគេថាកាត់ត logo ចោលអានោះតើខុសខាង ABC អរគុណបងអីទៅពួកខ្ញុំឡើងស្វាមអីចឹងចាតទៀតចានឹងសុំពីខាងបងអាដាគាត់ថាក្រុមការងារ ABC សុទ្ធតែអ្នកល្អល្អច
ួយសង្គមច្រើនណាស់បងប្អូនអើយខ្ញុំជួយចិត្ត ABC ហើយនឹងចាអរគុណបងហើយនឹងបងយកកូលីគាត់ថាមានពេកមួយកំពុងប្រមូលលុយថាយកទៅជួយរងគ្រោះសំបងជួយពិនិត្យមើលផងថាប៉ាត់ឬអត់ឈ្មោះពេកឈ្មោះរត់ MC online shop បើសុំឯងកានិកាបានបកស្រាយឲ្យព្រមនេះស្ដាប់ថាអត់ចំពោះអ្នកណាទេតែគ្រាន់តែចង់បញ្ជាក់ព្រមថាធ្វើអីក៏ដោយចង់ជួយអីទៅជួយខ្លួនឯងផ្ទាល់ទៅចាតោះតាំងពីទេពីបងចាំមកឆ្លងកាត់បកគោលទី2ទី3ឯងចាពីបងពីណានេះក៏ថាអញ្ចឹងអញ្ចឹងអីមិនអត់ឲ្យតម្លៃគេស្រីឲ្យសំដីវិញដូចស្គរក្រាមអូបាទប៉ះបងប្អូនខ្ញុំលួងចាប់កាត់កដោអូយច្រឡាតើវាក្រាមីកំបងខ្ញុំហៅឡាយតែលឿនល្អហ្នឹងតាមចៃយើងនិយាយកោចង្ដងហើយនេះទៅអឺចុះបងខ្ញុំឃើញអ្នកគ្រូបឋមហ្នឹងឯងមកពៀនកោឡើងច្បាស់កោនេះគឺអសកោកោដាក់ជើងដងអានថាកោគេដល់ហើយដាក់ស្រអេគាត់ដាក់ស្រអេបន្តមកដាក់ស្រអីតោះមកដាក់ស្រអូគាត់ព្រៀនសោះបងតែវាយវាយកំមិនអញ្ចឹងខ្ញុំពីអ្នកហេងឡើងវាឡើងលម្អខ្លួនដល់ពេលស្ទៀតទៅបាត់បាត់អានខមមិនបងឲ្យខ្ញុំមកហេងនេះមិនចឹងហ៎បាទហ្នឹងហើយហ្នឹងហើយប្រងចឹងចឹងឲ្យដឹងតែប្រពន្ធខ្លួនល្អមិនងប់តែមានស្រីឲ្យគេក្តៅក្រហាយជាមួយទៅអីបោកហ្នឹងចូលរួមចាតទៀតអូនដាក់ទៀតបងបាទធម្មតាទៀតចាប្រិមិត្តយើងខមមិននៅក្នុងកាឡៃបងឈ្មោះថាម៉ាណែតកុងមេតុងទីនគេថាហើយគេសងតែសំសងជាដំណាក់កាគេមិនសងទាំងដល់ទេតែពេលយើងបងទាំងដល់ហើយគេយកលុយយើងទៅទិញឡាននឹងទិញតែហើយប្រកាសថាខ្សែធនហ្នឹងហើយរូបមន្តបាទរូបមន្តដែលយើងឃើញជាប្រចាំប្រិមិត្តប្រមូលលុយប្រមូលលុយរួចហើយខ្សែធនបាទចាស្ដែងដូចនៅសក់គេក៏មានដែររឿង FTX ហ៎បាទក្រុមហ៊ុន FTX ហ៎ខ្សែធនដែរបាត់លុយហ្វាន់របស់គេតាណាហើយគាត់ធ្វើធម្មតាមានអ្នកដែលចិត្តខ្លាំងដែរខ្ញុំជឿថាខ្ញុំមិនជឿថាបដោយឲ្យទៅអញ្ចឹងបានទេព្រោះបើអញ្ចឹងថ្ងៃក្រោយមានអ្នកតខ្លាំងប្រកាសប្រកាសហធ្វើតុងទីនឲ្យប្រកាសខ្សែធនអញ្ចឹងទៀតហើយអាងអីអាងលើកដៃស្ពេះអាងអីអាងធ្វើឲ្យខ្លួនឯងគួរអាណិតចុះច្បាប់នៅណាតទៀតមកចាខ្ញុំបន្តទៀតពីខាងព្រមស្ដាប់បើយើងបងរត់មនីមករកាត់ពីអ្នកនេះអាណិតដេវីតសោះមែនបងបងបងណាបាយឃើញអញ្ចឹងឯងសំដែងទេចូលចិត្តអត់ពួកខ្ញុំនិយាយអញ្ចឹងពួកខ្ញុំអីខ្ញុំមកចាប់ចាពួកខ្ញុំខូចតមាត់ទេចាខ្ញុំនឹងលើខាងក្រុមក៏អត់រង្គើដែរគឺថានឹងស្ដុកយើងពេលគេនិយាយអញ្ចឹងយើងនិយាយថាចេះយើងខូចតមាត់សាឡាអត់ទេខូចទាំងខ្លួនទៀតសាឡាផ្សេងលើកលែងឡើងតទៀតតាមតែបានរត់ទេបងមកអត់មកខមមិនឆើណាចាំមកចាំសុំខមមិនពីខាងបងច័ន្ទមនីរត់ក៏បានខមមិនថាឃើញផេកមួយបានប្រកាសថាបងស្រីនឹងគឺគាត់ស្លាប់ហើយប្រមូលលុយឲ្យបានចូល ABA គាត់ទៀតមកកានិកាបញ្ជាក់ចឹងថាចង់ជួយអីទៅជួយខ្លួនឯងឈប់ជឿឈប់ឲ្យអ្នកណាមានគេហៅថាមានចម្លងប្រិមត្តមិនបាច់ឲ្យមានបកគោចម្លងទី1ទី2ទេតោះតទៀតបាទហ្នឹងហើយពីប្រិមត្តយើងបន្តទៀតបងសៃលៀងអ៊ីផេកផ្សេងយកបណ្ដាមានពី ABC ច្រើនណាស់កាត់វីដេអូ play យកផុសហើយជេគេជេបុគ្គលិក ABC ABC ក៏មានចំណាត់ការឲ្យឃើញផេកអស់នោះដូចលើសពេកហើយណាអត់អីទេបង ABC មិនមែនមិនធ្លាប់គេជេណាយើងធ្វើការងារសង្គមយើងប៉ះប្រយោជន៍គេច្រើនណាស់មានអ្នកខ្លះដាក់ទំនាយ ABC ទៀតណោះប៉ុន្តែដោយអំណាចនៃបុណ្យកសលដែលយើងធ្វើអញ្ចឹងយើងអត់រលាយតាមអ្វីដែលគេដាក់ទំនាយទេសំខាន់យើងដឹងថាខ្លួនយើងជាអ្នកណាឈរនៅចំណុចណាហើយបានធ្វើអ្វីដើម្បីអ្វីចាំតទៀតសូមបន្តទៀតពីខាងប្រិមស្ដាប់បើយើងបងឈ្មោះថាម៉ាក់កំលៀងគាត់ថាចេះវិជាសាស្ត្រគេថាយើងចេះដឹងរឿងគេច្រើនចឹងអាយុហ្នឹងតែតាមមិញមកកានិកានឹងឡាយទៅវាមានវិយុដល់ 1.1k ហើយកានិកានិយាយទាំងអត់ដឹងថាវិយុវាដល់ហ្នឹងដល់ពេលហ្នឹងឯងដល់ពេលកានិកាក៏មកលំយ៉ងឯងក៏សួរថាចឹងកានិកាចង់និយាយអីខ្ញុំសួរថាបងប្អូន
មិនចេះដឹងរឿងគេមិនចង់ដឹងរឿងគេមែនក៏គាត់ថាចង់ដឹងរឿងគេថាអាយុវែងតទៀតមកលោកឯងចឹងមិនមឡយបានហ្នឹងដល់បន្តគេធូរចាអោពីខាងបងគាត់បានឈ្មោះថាបងក៏ឈឺពេលដែលបាត់បងអូនក៏បានជំនន់ថាគេឲ្យលុយហើយនៅមករញ៉េរញ៉ៃគេទៀតមីមីស្រីមកលុយទៀតអូនអូចាហើយក៏ comment ពីខាងបងស្ពូសុផលស្វាយរៀងដួងចិត្តលងស្នេហ៍ក្រមុំរងចាក់ក៏បាន comment ថាមានបងបងណាស្គាល់លេខបងស្រីទេខ្ញុំចង់ជួយគាត់50ដុល្លារបងឯងអាចទៅមន្ទីរពេទ្យគាត់នៅបានចាចាហើយពីខាងបងអានីស្មៃក៏បាន comment ថាស្ដាប់ខាងប្រុសនិយាយចេញមកគឺមានកលល្បិចកំហូចណាស់អាណិតប្អូនស្រីចាចាពីខាងបងបើណាកូនក៏បាន comment ថាបងបងកុំចាញ់សំដីប្រុសព្រានអាងតែលុយចាបាទទៀតចាហើយពីខាងបងដានដាវីក៏បានខមមិនថាពិធីកលងើហើយលងហើយតែគាត់អាចនឹងសរសេរគាត់ព្រោះមិនសមវិញហ្នឹងកណិការក៏អត់ចេះបងប្រុសអីដែរនិយាយលក្ខណៈសតុនពីព្រោះកណិការដឹងថាបើញ៉ាំងខ្លាំងគេបាត់ទូរស័ព្ទបានអីសំភារតមិនឲ្យមិនធ្វើដូចលងដល់ពេលធ្វើលងយូរយូរពូគាត់ព្រមនិយាយតអាចនិយាយទៀតទៅដល់យាយចុងក្រោយបោះឲ្យកញ្ញាមិននិយាយម្ដងពូគាត់ផ្ដាំថាអញ្ចេះអូនណាកុំភ្លេចជួយរៀងគេឈ្មោះឲ្យបងផងណាអីតែបងគាត់សម្ដីបែបមែនលងមែនតែនតែគាត់សម្ដីបែបមែនតែព្រេងបាត់តទៀតតបន្តទៀតពីខាងបងរាមុនគាត់ថាអញ្ចេះអ្នកធ្វើមេតុងទីនដំបងល្អដល់ពេលប្រមូលលុយឃើញលុយច្រើនកើតចិត្តលោភលន់ហើយនឹងពីខាងបងឈ្មោះថាបញ្ញារិទ្ធអរគុណដែលជួយគ្រប់គ្រងវិស័យចេះដឹងរឿងគេនៅកម្ពុជាអូយបងអ្ហាខ្ញុំក៏មិនដឹងឡើយផ្ទុះនេះមិនណយដែរបងបញ្ញរិទ្ធផ្សេងបងសាឡាហ្នឹងខំហ្វេនបងក៏ទៅមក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 កន់មកលើយើងឡើងផ្ទុះសំណោចរបស់គាត់ហ្មងស្ទើរចូលរួមលើកស្ទួយវិស័យចេះដឹងរឿងគេចាទៅដល់ពេលមកជួយសែដែរបងឈ្មោះថាហេងវិនក៏ដាក់ថា Sisday ABC ហើយបងសំអូននេះក៏ថាខ្ញុំតាមដាន ABC ស្ទើរគ្រប់ម៉ោងចាអញ្ចឹងជួយ share ឲ្យឡើង view share ឲ្យបាន10គ្រប់20គ្រប់100គ្រប់ផងបងបាទថ្ងៃបងរមនក៏ថាបងក៏ថាគាត់ចូលរួមកាលពីម្សិលមិញហ្នឹងក៏ថាកណ្ដិកាជួយនិយាយជាមួយទៅសម្ដីផ្អែមណាស់ខ្ញុំប្រុសចង់លងហើយចាជួយគាត់ទៅអូនឯងចេះតែទៅដល់កណ្ដិកាថាចេះបងនិយាយទៅបងឯងលូកភ្លើងបងឯងត្រូវតែរលាកភ្លើងអញ្ចឹងឯងហើយមួយទៀតបាញ់ល្មមល្មមរៀងចាលនៅពេលដែលបាញ់ជួបមនុស្សស្រីម្នាក់ហ្នឹងហើយគេទាលុយអញ្ចឹងបាញ់មានអារម្មណ៍ថាប្រពន្ធបាញ់គួរឲ្យខ្ពើមទៀតអត់អូនឯងចេះតែអញ្ចឹងប្រពន្ធបងគ្មានពីណាល្អដូចប្រពន្ធបងហើយដល់ពេលគាត់ថាបងមនុស្សបងឯងរូបរាងស្អាតបាត់ខ្ញុំគាត់ថាបងឯងអាចនៅមានតទៀតហើយសម្ដីរបៀបនេះបងឯងយ៉ាងតិចបើខ្ញុំបង្ហាញមុខបងឯងប្រហែលជាអាចមានលោតស្រីស្រីឡើង4នាក់ទៀតមកតវ៉ាតាម ABC អូនឯងចេះតែអញ្ចឹងអូនបងមនុស្សកាន់សើតាអូកាន់សើខ្ញុំថានេះគាត់ខ្លាតាំងសើហងគាត់នៅស៊ីស្រីបានប៉ុណ្ណឹងចុះតើមកតាំងសើបើគាត់វត់ខ្ទេចដោយទៅឯងនិយាយណាប៉ុណ្ណឹងអត់ទេតើអូអាបងតើចេះអត់ទេគាត់កាន់សើដែរខ្ញុំដឹងសើគាត់ដឹងសើអីសើញ៉ែស្រីគាត់និយាយថាបើបានជារបស់ខ្ញុំបើមិនបានជារបស់គេហ្នឹងហើយហូបនំឲ្យលុយតែឲ្យមិនដល់គេរករឿងហើយបើគេរករឿងយើងប្រកែកមិនឈ្នះយើងត្រូវតែលួងប្រពន្ធយើងឲ្យមកជួយចែកចំនួនហើយមែនប្រពន្ធគាត់ហើយអូកណិកាក៏សួរទៀតថាបងបងឯងមានមុនអីដែលតែលួងប្រពន្ធឲ្យបងឯងឲ្យមិនត្រឹមតែមិនរករឿងបងហើយបាយជាតែជេបងស្រីថែមទៀតពីដល់ពេលហើយគាត់ថាអត់ទេអូនអត់ទេអូនឯងស្ដាប់មកពីកាន់សើហ្នឹងគាត់ថាមែនអត់ទេអូនអូនឯងត្រូវដឹងប្រពន្ធបងក៏ថ្លៃធ្នូអញ្ចឹងបងឯងមិនបើប្រពន្ធបងថ្លៃធ្នូចាំបងមិនបងមិនចង់និយាយថាបងថោកទាបឬបងមិនថ្លៃធ្នូអីទេប៉ុន្តែប្រពន្ធបងគាត់ជាមនុស្សចេះដឹងអញ្ចឹងគាត់ដឹងថាបងជាមនុស្សបែបណាក
េងតែអ្នកមានសិលយើងហើយវិញមិនដឹងអូយមកមកមកលងមែនហ្នឹងតោះតាទីតែខ្ញុំពីខាងបងចន្ទថាគាត់ថា ABC ល្បីល្បាញគ្រប់បណ្ដាញសង្គមមកអាប់តែកុំឲ្យតែគេ Facebook ប្លុកតែទៀតមកមកមកតទៀតបងមកចានឹងសុំខមមិនបន្តទៀតពីខាងប្រិមស្ដាប់ឲ្យយើងដែរគាត់ខមមិននៅក្នុងការ live ជាបន្តទៀតណាចាប់ពីខាងបងអឺចាឈ្មោះច្រើនពេកអូសិនណាណាចាប់ពីខាងបងឈ្មោះថាអឺនេះនេះឥឡូវខ្ញុំអានកបានទេបងពីបងបាល័យគាត់ថាបារោះសំដីម៉ូណូធូនអូនេះអង់គ្លេសណាម៉ូណូធូនម៉ូណូធូនមកនេះអាធូនបែបស្ទុនស្ទុននិងផ្អែមផ្អែមអញ្ចឹងណាបារោះមនុស្សសំដីម៉ូណូធូនអមើមិនដឹងទេកុំសូវជឿពេកអូនខឹងក៏ប៉ុណ្ណឹងមិនខឹងក៏ប៉ុណ្ណឹងតែកានីកាខុសគេបើយកប្តីខ្ញុំនិយាយមែនតែចាញ់មកបើមនុស្សលេងសោកខ្ញុំយកសម្ដីផ្អែមតែបើយកមនុស្សអនាគតខ្ញុំអត់យកអ្នកចូលចិត្តនិយាយផ្អែមទេព្រោះខ្ញុំដឹងថាមនុស្សហ្នឹងលួងខ្ញុំបានលួងអ្នកផ្សេងក៏បានដូចគ្នាដែរចាហ្នឹងឯងបងឈ្មោះថាឈប់ឆាប់និយាយចឹងទីអ្នកផ្អែមមែនទែនគេផ្អែមទាំងក្រៅផ្អែមទាំងក្នុងគេឈប់យកឯងចឹងអត់ប្តីឯងគាត់ថាចាសោយហើយស៊ីនំអាកោប៉ះអាកោជើងល្អអឺអត់ទេបើបាត់ខ្ញុំចង់បានលុយចើខ្ញុំមិនបកឯងខមមិនអានដល់ទៀតសោយហើយស៊ីនំអាកោប៉ះអាកោជើងល្អនាងនេះក៏ជើងល្អដែរតាមប៉ាត់ចង់បានលុយគ្រុនច្រើនគាត់ដបងបងស្រីគាត់ប្រាប់យើងថាបាន150ដុល្លារដល់ពេលសួរបងប្រុសគាត់ថាម្ដងនោះដូចជាប្រាប់គាត់ហើយថាមានកូនគាត់ឲ្យយកចេញតាំងពីដំបូងដែរគាត់ឲ្យ6ដូចជាសរុបរួមរួមទៅចូល600ជាងហើយដល់ពេលឲ្យបងស្រីថាគាត់អត់សុខចិត្តទេមានអារម្មណ៍ថាគាត់មិនអត់តម្លៃដល់ថ្នាក់ហ្នឹងរបៀបចឹងឯងចឹង1 2 4 5ទៅចាពីបងឌីណាកាត់ដេគាត់ថាមិនសមវិញខ្ញុំមើលកានិកាឡើងសើចុះបងខ្ញុំសើចដែរនឹងបងហើយពីបងរិទ្ធីឡៃគាត់ថាជា I am fan DavidSo I am your fan too. អរគុណ តទៀត ហ្នឹងហើយ អូ ហើយសបអី បាទ តែ 1 ទៀត 1 ទៀត អត់ លើ ហ្នឹងនិយាយថាស្រីណាស្រីហ្នឹងលងហើយ ហ្នឹងហើយ បាទ មូនូធូនមិនដឹង អរគុណ បាទ ហើយព្រមមិនខ្ញុំតែងវៃបើម្នាក់5 បាទ ព្រមព្រមមិនស្ដាប់ចាំ សំឡេងខ្ញុំក៏ពីរោះដែរ ព្រមមិនដឹងអទេថារៀងរាល់ថ្ងៃខ្ញុំដេកតន្ទឹងរង់ចាំទូរស័ព្ទដៃរបស់ព្រមថាព្រមនិកកនិកាដោយដឹកកនិកានិកព្រមដែរអត់ទៅជីវិតកនិកាពេលលះបងអ្វីគ្រប់យ៉ាងមិនថាពេលវេលាសបាយពេលវេលាការຕົកកនិកាមិនខ្វល់ឲ្យតែមកជួបជាមួយព្រឹមមិត្តពេលណាមានអារម្មណ៍ថាព្រឹមមិត្តសំខាន់ខ្លាំងណាស់មិនអត់ព្រឹមមិត្តនឹងអត់ប្រាប់បងគេលោកកថាសំដីនេះបងប្រាប់ម្ដងសំដីនេះសំដីផងបងពួកគេកំសត់កំសត់ជិះបងសាហាវហ្មងព្រឹមមិត្តក៏ចូលរួមគាត់ថាចែកបរោះណាបានបងកនិកាធ្វើឧត្តមភរិយាពិតជាមានជីវិតដូចរាយជីវចាំចូលដឹងអូនទៅបងកុំមកសើប្រយ័ត្នអត់មានអ្នកយកអត់មានបាត់ថ្ងៃបាត់ថ្ងៃថ្ងៃខ្ញុំខ្ញុំលោកកឆេងដល់ឥឡូវបាច់តនដល់រឿងឧត្តមភរិយាទេឥឡូវចូលមកធ្វើនេះ Fiber វិញសិនមកហ្នឹងហើយតែមិនស្ដាប់អូនយើងដោធូនយើងធ្វើមិនឲ្យដាច់យើងធ្វើ Mono Tune ហ្នឹងហើយអស់គ្នា Silent ព្រះមិត្តមានដឹងអត់ថា fiber នេះវាជួយលាងចិត្តពោចេញពីក្នុងរាងកាយរបស់ព្រះមិត្តមិនថាយប់ឡើងព្រះមិត្តដាក់មីយ៉ាប្រហែលកំប៉ុងខ្ញុំអត់ដឹងមិនថាយប់ឡើងព្រះមិត្តញ៉ាំ buffet ព្រះមិត្តញ៉ាំសាច់អាំងខ្ញុំអត់បានខ្វល់តែនៅពេលដែលព្រះមិត្តដាក់បេះដូងថាចង់ជឿកណិការហើយសាក់លបងផលិតផលដែលកណិការកំពុងតែណែនាំកណិការសុំណែនាំនៃ jelly fiber ញ៉ាំទៅញ៉ាំយប់នេះបលំឡើងគឺថាបត់ជើងមកស្រួលជាងពេលណាណាទាំងអស់
Fiber ណា Primit Fiber ទេបាទ Fiber Fiber នេះគេថាអូគឺធំល្អគឺល្អគឺល្អហើយ Primit យើងបាទមកប្រអប់20ដុល្លារទេណា Primit ទិញពីប្រអប់ឡើងទៅយើងដឹកជូនដល់ផ្ទះតែតំលេងទូរស័ព្ទរបស់ David បានសូត្រលោក Primit ក្តៅខ្លួនខ្លួនឯងតោះលោកកាស់លេខ0898223324បាទនេះលេខកណិការនៃរឿងទៅហើយ Sponsor ណាក៏បានដែរដែលចង់ជួបកណិការផ្ទាល់ដើម្បីដាក់ផ្សាយពាណិជ្ជកម្មនៅក្នុងសាលាវិទ្យុ ABC ចង់មិនបែបមកទៅធូនទេលេខកណិការនៃរឿងក៏ភ្ជាប់ Telegram 017 372